ថ្ងៃនេះមរតកខ្មែរសូមបង្ហាញនៅទីតាំងសារមន្ទីរបែបប្រវត្តិសាស្ត្រមួយកន្លែងដែលស្ថិតនៅទឹកដីខេត្តបាត់ដំបងដែលមានអាយុកាលជាង119ឆ្នាំមកហើយដោយយោងតាមមន្ទីរទេសចរខេត្តបាត់ដំបងសំណង់អគារនេះកសាងឡើងដោយស្ថាបត្យករជនជាតិអ៊ីតាលីអគារបេតិកភណ្ឌនេះត្រូវបានសាងសង់ឡើងក្នុងឆ្នាំ1905ដែលជាកន្លែងស្នាក់នៅរបស់អតីតអភិបាលខេត្តលោកជំទាវ កថាថងជុំនាពេលដែលខេត្តបាត់ដំបងស្ថិតនៅក្រោមការគ្រប់គ្រងរបស់សៀមបច្ចុប្បន្នអគារបេតិកភណ្ឌនេះក៏បានប្រែក្លាយមកជាសារមន្ទីរបែបប្រវត្តិសាស្ត្រប្រចាំនៅទឹកដីខេត្តបាត់ដំបងដែលបើកអនុញ្ញាតឲ្យភ្ញៀវទេសចរអញ្ជើញមកទស្សនាកម្សាន្តមរតកខ្មែរសូមនាំនៅអារម្មណ៍ទាំងអស់គ្នាមកទស្សនានៅវីដេអូដែលមានទស្សនៈដូចតទៅបន្ទាប់ពីយើងធ្វើដំណើរពីភ្នំពេញមកកាន់ខេត្តបាត់ដំបងចម្ងាយប្រហែល291គីឡូមកយើងនឹងមកដល់ត្រង់ចំណុចលោកតាដំបងក្រញូងរួចបន្តដំណើរទៅមុខទៀតប្រហែល3ទៅ4គីឡូយើងនឹងឆ្លងកាត់ស្ពានស្ទឹងសង្កែរួចបន្តដំណើរទៅមុខត្រង់ទៀតយើងនឹងឃើញអគារសារមន្ទីរខេត្តបាត់ដំបងសម្រាប់ការចូលទស្សនានៅក្នុងអគារសារមន្ទីរប្រវត្តិសាស្ត្រខេត្តបាត់ដំបងនេះដោយការចំណាយក្នុងសម្រាប់ជនជាតិខ្មែរក្នុងម្នាក់តម្លៃ 1000 រៀលនិងសម្រាប់ជនបរទេសក្នុងម្នាក់តម្លៃ 12000 រៀលពេលដែលយើងចូលទស្សនាដំបូងយើងនឹងឃើញមានការរៀបចំដាក់តាំងនៅតុកៅអីដែលជាកន្លែងធ្វើការរបស់ឯកឧត្តមអភិបាលខេត្តឬក៏ថ្នាក់ដឹកនាំខេត្តពីមួយចំនួនទៅមួយចំនួនហើយក៏យើងមានឃើញការដាក់តាំងនៅរូបភាពដូចជារូបលោកម្ចាស់កថាថងឈុំដែលជាអតីតអភិបាលខេត្តបាត់ដំបងពីដើមផងដែរបន្ទាប់ពីហ្នឹងទៅក៏យើងក៏លេចមកខាងនេះក៏មានការដាក់តាំងនៅរូបចបៃយៈដែលយកតាមលំនាំលោកតាកុងណៃហើយក៏មានដាក់តាំងរូបថតរបស់អតីតថ្នាក់ដឹកនាំខ្មែរពីមួយចំនួនក៏មានដាក់តាំងនៅរបស់ប្រើប្រាស់របស់ប្រជាពលរដ្ឋខ្មែរពីចំនួនដើមផងដែរដូចជាបានទស្សនាឃើញទាំងអស់នេះហើយការរៀបចំនេះគឺថាល្អសម្រាប់ឲ្យយុវជនពលរដ្ឋខ្មែរចំនួនក្រោយបានស្គាល់អំពីឧបករណ៍ប្រើប្រាស់របស់ដូនតាខ្មែរបន្ទាប់ពីហ្នឹងទៅយើងក៏ឃើញមានការដាក់តាំងរៀបចំនៅវត្ថុដែលជាឧបករណ៍ឬក៏របស់ប្រើប្រាស់របស់ដូនតាខ្មែរជាច្រើនផងដែរដូចជាឧបករណ៍វងភ្លេងមហោរីដែលមានដាក់តាំងនៅឧបករណ៍ប្រើប្រាស់សម្រាប់ប្រើប្រាស់នៅក្នុងវងភ្លេងមហោរីជាដើមហើយក៏មានដាក់តាំងនៅរូបថ្នាក់ដឹកនាំពីមួយចំនួនទៅមួយចំនួនថ្នាក់ដឹកនាំខ្មែរផងដែរហើយបន្ទាប់ពីហ្នឹងទៅយើងក៏បានឃើញទៀតហើយអំពីការរៀបចំដាក់តាំងនៅឧបករណ៍វងភ្លេងពិណពាទ្យដែលមានរនាតឯកព្រមទាំងស្គរជាដើមហើយដូចជាយើងបានឃើញទស្សនាមកហើយការរៀបចំនេះក៏មានការដាក់តាំងលម្អស្អាតសម្រាប់ឲ្យបងប្អូនប្រជាពលរដ្ឋមកអញ្ជើញមកទស្សនានោះបានសិក្សាស្វែងយល់អំពីឧបករណ៍ឬក៏វត្ថុប្រើប្រាស់របស់ដូនតាខ្មែរយើងពីចំណុចដើមហើយបើក្រឡេកទៅញាតិញោមគឺថាការរៀបចំនៅក្នុងបន្ទប់ឬក៏ភូមិគ្រឹះរបស់អតីតអភិបាលខេត្តគឺជាពិសេសវងតកូលអបិយវងកថាថងឈុំនេះគឺថាផ្ទះទាំងអស់ញាតិញោមក្រឡេកមើលទៅគឺថាអត់មានសសរកដាលទេញាតិញោមគឺថាអត់មានសសរដោយផ្ទះដទៃទេគឺយើងចូលទៅគឺទស្សនាមើលទៅបាក់kiaនេះពីមុនគឺជាសាលាខេត្តអញ្ចឹងនៅពេលណាដែលកន្លែងរបស់ក៏មានការដាក់តាំងនៅសង្ឃជាច្រើនកន្លែងនេះត្រូវបានយើងដាក់ជាការតុបតែងនៅខតពីមួយចំនួនក្នុងទសវត្សរ៍ឆ្នាំ1960ឬក៏ក្នុងសម័យអាណានិគមនិយមបារាំងផងដែរសូមបញ្ជាក់ម្ដងឡើងវិញទៀតថាសំណង់អគារសារមន្ទីរបែបប្រវត្តិសាស្ត្រនេះដែលមានអាយុកាល119ឆ្នាំមកហើយក៏ត្រឹមចាប់ពីឆ្នាំ2024ហើយក៏ជាអតីតសាលាខេត្តបាត់ដំបងផងដែរដោយអគារសារមន្ទីរនេះគឺកសាងឡើងដោយរចនាបថស្ថាបត្យកម្មជនជាតិអ៊ីតាលីអគារបេតិកភណ្ឌនេះត្រូវបានសាងសង់ឡើងគឺចាប់តាំងពីក្នុងឆ្នាំ1905ដែលជាទីកន្លែងស្នាក់នៅរបស់អតីតអភិបាលខេត្តជាពិសេសត្រកូលអបិយវងកថាថងឈុំផងដែរហើយអគារបេតិកភណ្ឌនេះក៏ត្រូវបានសមាជិកឬក៏ក្រុមគ្រួសាររបៀនឬក៏ក្រុមគ្រួសារអបិយវងគ្រួសារនេះបានគ្រប់គ្រងខេត្តបាត់ដំបងអស់6ចំនួនមកហើយបន្ទាប់ពីការប្រកួតខេត្តបាត់ដំបងមកកម្ពុជាវិញតាមរយៈសន្ធិសញ្ញាបារាំងសៀមឆ្នាំ1907អគារនេះក៏បានប្រែក្លាយមកជាសាលាខេត្តសម្រាប់ខេត្តបាត់ដំបងរហូតមកដល់ឆ្នាំ2005ឯបច្ចុប្បន្ននេះសំណង់អគារនេះក៏បានប្រែក្លាយមកជាសារមន្ទីរបែបប្រវត្តិសាស្ត្រប្រចាំនៅក្នុងទឹកដីខេត្តបាត់ដំបងផងដែរដោយបានបើកឲ្យភ្ញៀវទេសចរអញ្ជើញមកទស្សនាកម្សាន្តឬក៏អញ្ជើញមកទស្សនាសិក្សាស្វែងយល់អំពីការដាក់តាំងនៅឧបករណ៍សិល្បៈបុរាណខ្មែរឧបករណ៍ប្រើប្រាស់អំពីការរស់នៅរបស់ជីវភាពបុរាណរបស់ខ្មែរនិងការដាក់តាំងនៅសម្លៀកបំពាក់ឬក៏ម៉ូដផ្ទះការរស់នៅបែបបុរាណពីប្រជាពលរដ្ឋខ្មែរពីចំនួនដើមផងដែរដោយទាំងអស់គ្នាបានឃើញហើយដូចជាក្នុងរូបនេះអញ្ចឹងគឺមានការដាក់តាំងអំពីម៉ូដឬក៏សំណង់ស្ថាបត្យកម្មរបស់
ផ្ទះខ្មែរយើងពីបុរាណណាមានដូចជាផ្ទះប៉ិតផ្ទះហោណាំងផ្ទះកន្តាំងឬក៏ម៉ូដផ្ទះបុរាណរបស់ខ្មែរយើងកាលពីចំនួនដើមហើយក៏ម៉ូដផ្ទះខ្លះក៏មានការប្រើប្រាស់មកទល់នឹងបច្ចុប្បន្ននេះផងដែរសម្រាប់ទីកន្លែងនេះគឺជាទីកន្លែងសក្ការៈបូជាឬក៏ជាទីកន្លែងដែលលោកម្ចាស់កថាថងឈុំឬហៅថាអតីតស្ដេចក្រាញ់របស់ខេត្តបាត់ដំបងធ្វើទីសក្ការៈបូជាហើយបន្ទាប់ពីហ្នឹងទៅក៏យើងបន្តដំណើរទៅទៀតក៏មានការរៀបចំដាក់តាំងនៅឧបករណ៍មួយយ៉ាងមួយប្រភេទនេះដូចជាមើលមួយផ្លេតទៅដូចជាផ្ទាំងគំនូសម្រាប់ដាក់តាំងនៅរូបគំនូហើយបន្តដំណើរទៅទៀតក៏យើងឃើញមានការដាក់តាំងរៀបចំនៅរូបវីរៈសិល្បៈសិល្បករសិល្បករនីពីចំនួនដើមក្នុងទសវត្ស60មានការដាក់តាំងរូបរបស់តារាចម្រៀងចំនួនក្រោយៗមកទៀតផងដែរបន្ទាប់ពីបានទស្សនានៅមរតកខ្មែរតើអ្នកទាំងអស់គ្នាយល់ឃើញបែបណាដែរសូមអញ្ជើញទស្សនាដោយផ្ទាល់ដែលទីតាំងនៃរមណីយដ្ឋានសារមន្ទីរនេះគឺស្ថិតនៅទឹកដីខេត្តបាត់ដំបង